ស <Nee liksomality> ្គីជុនជីធីក្រុមការដឹកជញ្ជូនវ៉ាក់សាំងបង្ការជំងឺកូវីដ -19 ទៅកាន់ប្រទេសកូរ៉េខាងជើងតាមរយៈកម្មវិធីចាយចាយវ៉ាក់សាំងអន្តរជាតិកូវាក់ត្រូវបានត្រូវបានពេលជាថ្មីម្ដងទៀតគណៈកម្មាធិការពិភាសាដោះស្រាយបញ្ហានេះនៅកំពង់បន្តហើយរដ្ឋមន្ត្រីពេលនេះកូរ៉េខាងជើងនៅតែអះអាងថាមិនទាន់ត្រូវបានរកឃើញមានអ្នកឆ្លងកូវីដ -19 នៅក្នុងប្រទេសរបស់ខ្លួនសំបីតែម្នាក់ ការដឹកជញ្ជូនវ៉ាក់សាំងកូវីដ -19 ទៅកាន់ប្រទេសកូរ៉េខាងជើងតាមរយៈកម្មវិធីចាយចាយវ៉ាក់សាំងអន្តរជាតិកូវាក់ត្រូវបានបញ្ជាក់ជាថ្មីម្ដងទៀតខណៈការពិភាក្សាគ្នានេះដោះស្រាយបញ្ហានេះនៅតែកំពុងបន្តនេះបាទតាមប្រភពពីក្រសួងបរិបូរណ៍រួមជាកូរ៉េខាងត្បូងដោយស្រង់នឹងចេញផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន RSP នៅរុស្ស៊ីថ្ងៃអង្គារទី1ខែមិថុនាឆ្នាំ2021 កម្មវិធីចៃចៃវ៉ាក់សាំងអន្តរជាតិកូវ៉ាក់ដែលមានគោដៃជួយសង្គ្រោះប្រទេសក្រៃក្រោយជាចម្បងនោះបានសັນយាថានឹងផ្ដល់វ៉ាក់សាំងបងកាជំងឺកូវីដ -19 របស់ក្រុមហ៊ុនអង់ឡេអាស្ត្រាសេនីកាចំនួន2លានដូទៅកាន់ប្រទេសកូរ៉េខាងជើងទីក្រុងព្យុងយ៉ាងបានរំពឹងថាខ្លួននឹងទទួលបានវ៉ាក់សាំងទាំងនេះនៅអំឡុងចុងខែឧសភាឆ្នាំ2021ប៉ុន្តែការពញាពេបានកើតមានឡើងរួចទៅហើយតាមប្រពន្ធពី តៃកូរ៉េខាងជើងដែលទទួលបន្ទុកលឺបញ្ហានេះការពិភាសាគ្នាដើម្បីសំរួលការមកដល់នៃវាក់សាំងមកកាន់ប្រទេសកូរ៉េខាងជើងគឺកម្ពុងតែបន្តប្រព្រឹត្តទៅព្រោះប្រទេសនានាដែលចង់បានជំនួយពីកូវ៉ាក់ត្រូវតែធ្វើការព្រឹកសេះយុបលនិងផ្ដល់ឯកសារពាក់ព័ន្ធឲ្យបានច្បាស់លាស់ជាពិសេសនោះគឺទៅលើផែនការចាក់ជូនប្រជាជនតែម្ដងគួបញ្ជាក់ផងដែរថាគិតចាប់តាំងពីជំងឺកូវីដ -19 រហូតតបាទៅកាន់ពិភពលោក ការពីគំឡងដាំឆ្នាំ2020រហូតមកដល់ពេលនេះប្រទេសកូរ៉េខាងជើងនៅតែអះអាងថាខ្លួនមិនបានរើខើញករណីឆ្លងជំងឺនេះសោះបីតែម្នាក់ទោះជាយ៉ាងណាភាពជាក់ស្ដែងគឺកូរ៉េខាងជើងបាននឹងកំពុងប្រឹងប្រែងយ៉ាងខ្លាំងនៅក្នុងការទប់ស្កាត់ការឆ្លងរីត្បាតកូវីដ -19 ជាពិសេសនៅតាមច្រកព្រំដែនទៅលើជន់បរទេសកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលិសពីអាហារ